ប្រិមត្តចិត្តឯមេត្រីដំណឹងបន្តជនជាតិខ្មែរម្នាក់ទទួលមរណភាពដោយសារជំងឺ Covid-19 នៅមុននេះបន្តិចជាករណីដំងបំផុតនៅកម្ពុជាបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅមុននេះបន្តិចបានអោយដឹងថាជនជាតិខ្មែរមានអាយុ50ឆ្នាំបានទទួលមរណភាពដោយសារជំងឺ Covid-19 នៅមុនទីពេទ្យមិត្តភាពខ្មែរសវៀន នៅថ្ងៃទី11ខែមីនាឆ្នាំ2021វេលាមោង10:40នាទីព្រឹកមិញនេះក្នុងសេចក្តីប្រកាសព័ត៌មានដតដែលបានបន្តឲ្យដឹងទីថានេះជាករណីទីមួយនៅកម្ពុជាដែលសពមានលំនូវឋាននៅសង្កាត់ចាក់អងរេខណ្ឌមានជ័យរាជធានីភ្នំពេញជាអ្នកបើកបរឲ្យថៅកែចិននៅខេត្តប្រាស័យហ៊ុនុដែលមានផ្ទុកជំងឺ COVID-19 ក្នុងប្រតិការសហគមន៍20កុម្ភៈ សពនេះត្រូវបានរកឃើញថាមានឆ្លងកូវីដ -19 នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021ដែលមានលទ្ធផលបញ្ជាក់ដោយមន្ទីរពិសោធន៍នៅវិទ្យាស្ថាន Pasteur កម្ពុជា។ចានៅទីបំផលប្រទេសកម្ពុជាយើងមានអ្នកស្លាប់ដោយសារជំងឺកូវីដ -19 ហើយនេះគឺជាករណីទី1ដោយបុរសនេះមានអាយុ50ឆ្នាំមានទីលំនៅនៅសង្កាត់ចាក់អងរេខណ្ឌមានជ័យរាជធានីភ្នំពេញ។ ដោយគាត់មានមុខរបរគឺជាអ្នកបើកបោះឲ្យថៅកែចិននៅខេត្តព្រះសីហនុដែលត្រូវបានរកឃើញថាមានផ្ទុកកូវីដ -19 កាលពីថ្ងៃទី27ខែកុម្ភៈក្តមកតលពេលនេះគឺទៅតាមមេរៀយពេលជាង10ថ្ងៃតែប៉ុណ្ណោះលោកទទួលមរណភាពបាត់ទៅហើយដូច្នេះសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នឲ្យបានមែនតែនមានអ្នកស្លាប់ហើយមិនមែនលេងសើចទេបងប្អូន បងកើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតចា៎ហើយតេកតងក្នុង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា